ចាសសូមជម្រាបសួរនិងសួស្តីដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងឆ្នោតវៀតណាមចឹងសម្រាប់ថ្ងៃនេះផងដែរ Channel Facebook ឬក៏ Channel YouTube របស់បងប្អូនផ្ទាល់ក៏មានលេខតម្រុយឆ្នោតច្បាស់ច្បាស់និងតម្រុយឆ្នោតល្អល្អល្អយកមកចែកជូនឲ្យពុកម៉ែបងប្អូនយកទៅលេងនិងសងសំណាងផងដែរអញ្ចឹងមុននឹងពុកម៉ែបងប្អូនចូលទៅអឺ ទស្សនាវីដេអូតម្រុយឆ្នោត free របស់បងអូនពុកម៉ែបងប្អូនជួយចុច Subscribe និងជួយឲ្យមេដៃនិង comment ម្នាក់មួយដើម្បីយកលេខតម្រុយឆ្នោតច្បាស់ច្បាស់ពីខាងបងអូនយកទៅលេងជាប្រចាំថ្ងៃផងដែរចាអញ្ចឹងហើយសម្រាប់ថ្ងៃនេះផងដែរក៏បងអូនមានលេខបុកនិងលេខអូសហើយនិងលេខធំដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនយកទៅលេងនិងសងសំណាងចាហើយសម្រាប់អូសបងអូនឲ្យអូស2ខ្ទង់ហើយលេខបុក4គ្រាប់និងលេខធំចា2គ្រាប់ ពីរគ្រាប់ហ្នឹងកូនផងពុកម៉ែបងប្អូនយកទៅលេងណាហើយសម្រាប់លេខក្នុងថ្ងៃនេះដែលលេខដែលបងប្អូនចែកលេងហ្នឹងក៏មានលេខអូសក៏ល្អលេខបុកក៏ល្អលេខធំក៏ល្អដែរអញ្ចឹងពុកម៉ែបងប្អូនស្រឡាញ់គ្រាប់ណាឬក៏ស្រឡាញ់ប៉ុស្ណាពុកម៉ែបងប្អូនអាចកត់យកទៅសងសំណាងទាំងអស់គ្នាបានហើយសម្រាប់ថ្ងៃនេះបងប្អូនធានាជូនពុកម៉ែបងប្អូនដែលពុកម៉ែបងប្អូនចង់បានលេខបុកចាមួយគ្រាប់ឬក៏ពីរគ្រាប់ពីខាងប្អូនក៏ប្អូនមានឲ្យពុកម៉ែបងប្អូនហ៊ានធានាថាចូលចំបុកបានលុយមេតែម្ដងចឹងសម្រាប់ពុកម៉ែបងប្អូនដែលថាអឺក្នុង Facebook ឬក៏ក្នុង YouTube តម្រុយដែល free ឲ្យនេះវាមានច្រើនគ្រាប់ពេកចាពុកម៉ែបងប្អូនយកទៅចាក់ទៅក៏មិនសូវចំណេញច្រើនប្រហែលដែរបើសិនជាត្រូវចាហើយអញ្ចឹងពុកម៉ែបងប្អូនចង់បានលេខតូចត្រឹមតែមួយគ្រាប់ឬក៏ពីរគ្រាប់ពុកម៉ែបងប្អូនអាចតាក់ទងមកខាងបងប្អូនបានសម្រាប់ខាងប្អូនក្នុងថ្ងៃនេះបងប្អូនធានាជូនពុកម៉ែបងប្អូន100%តែម្ដងខាងប្អូនលក់លេខបុកចាអឺពីរគ្រាប់បងអូនឲ្យលេង2ប៉ុស្តិ៍ BC សម្រាប់សកូនបងអូន150,000រៀលអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានលេខបុកពីរគ្រាប់អឺពីប៉ុស្តិ៍ BC ហ្នឹងពុកម៉ែបងប្អូនតាក់ទងមកខាងបងអូនផ្ទាល់បានហើយខាងបងអូនឲ្យលេខទៅលេងមុនពេលត្រូវបងប្អូនយកសកុនតាមក្រោយបងអូនមិនមែនយកសកុនមុនពីពុកម៉ែបងប្អូនទេណាចាបងប្អូនបញ្ជាក់ត្រង់ហ្នឹងបងប្អូនឲ្យលេខទៅលេងមុនហើយត្រូវបងប្អូនយកសកុនតាមក្រោយអញ្ចឹងពុកម៉ែបងប្អូនដែលចង់បានលេខយកទៅលេងឬក៏យកទៅចាក់ហ្នឹងពុកម៉ែបងប្អូនអាចតាក់ទងមកខាងបងប្អូនបានសម្រាប់ Facebook បងប្អូនឈ្មោះមួយគ្រាប់បុកប៉ុស្ចាហ្នឹងថ្ងៃខ្លះបងប្អូនលក់មួយគ្រាប់ចាមួយគ្រាប់ BCD ត្រូវសកូនបងប្អូន50រៀលហើយថ្ងៃខ្លះបងប្អូនលក់ពីរគ្រាប់ BC ត្រូវសកូនបងប្អូន150,000រៀលចាបងអូនមានលេខពិសេសបងអូនលក់មួយគ្រាប់ចាបើសិនជាពុកម៉ែបងប្អូន chat មកបងប្អូនថាអឺចង់បានលេខមួយគ្រាប់ឬក៏ពីរគ្រាប់ពុកម៉ែបងប្អូនអាច chat ប្រាប់បងប្អូនតាមនឹងបានមួយគ្រាប់ក៏ល្អពីរគ្រាប់ក៏ល្អបងប្អូនធានាជូនពុកម៉ែបងប្អូនចាធានាឲ្យ100%តាមដងសម្រាប់ពុកម៉ែបងប្អូនយកលេខពីបងប្អូនយកទៅលេងហើយពុកម៉ែបងប្អូនមិនបាច់ភ័យមិនបាច់ខ្លាចថាអូយមិនត្រូវខ្លាចមិនត្រូវទេចាពុកម៉ែបងប្អូនសាកបានពុកម៉ែបងប្អូនដឹងចាអញ្ចឹងពុកម៉ែបងប្អូនអាចមកសាកសងសំណាងជាមួយចាមួយគ្រាប់បុកប៉ុស្បានធានាជូនពុកម៉ែបងប្អូនទាំងអស់គ្នា100%តែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលយកលេខបងប្អូនយកទៅលេងថ្ងៃនេះបងហ៊ានធានាឲ្យពុកម៉ែបងប្អូន100%មិនឲ្យពុកម៉ែបងប្អូនខកបំណងទេចាបងអូនធានាឲ្យប៉ុណ្ណឹងហើយដឹងតែចូល100%តែម្ដងអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានលេខបុកច្បាស់លេខបុកចំពុកម៉ែបងប្អូនអាច chat មកខាងបងប្អូនបានតាមរយៈ Facebook បងប្អូនមួយគ្រាប់បុកប៉ុស្ចាឬក៏តាក់ទងតាមលេខទូរស័ព្ទក៏បានដែរ097 859 7811ចា097 859 7811អញ្ចឹងពុកម៉ែបងប្អូនបើសិនជាមិនចង់តាក់ទងតាម Facebook ពុកម៉ែបងប្អូនអាចតាក់ទងមកតាមលេខទូរស័ព្ទចាពុកម៉ែបងប្អូនវាយពិបាកវាយ Facebook អញ្ចឹងទៅឬក៏រកមិនឃើញអីចឹងទៅពុកម៉ែតាក់ទងតាមទូរស័ព្ទមកហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់តាក់ទងតាម Facebook ពុកម៉ែបងប្អូនគ្រាន់តែវាយមួយគ្រាប់ដកឃ្លាបុកប៉ុស្ទៅពុកម៉ែបងប្អូននឹងឃើញហើយ chat មកខាងបងប្អូនក៏ស្រួលម្យ៉ាងដែរណាដល់ម៉ោងបងប្អូនបាញ់ឲ្យដល់ម៉ោងបងប្អូនបាញ់បាយតាមលេខពេលខ្លះកូនសិស្សទេមកច្រើនពេកទៅក៏មិនបានលើកឬក៏បុកគ្នាចឹងទៅក៏ដាច់ចឹងទៅចាចឹងពុកម៉ែបងប្អូនតាក់ទងមកតាម account Facebook ឬក៏តាម chat ក៏ស្រួលម្យ៉ាងដែរណាហើយសម្រាប់ថ្ងៃនេះបងប្អូនដូចបងប្អូននិយាយចឹងបងប្អូនធានាពុកម៉ែបងប្អូន100%តែម្ដងបើសិនជាពុកម៉ែបងប្អូនចង់បានលេខបុកមួយគ្រាប់ក៏បានលេខបុកពីរគ្រាប់ក៏បានចាពីរគ្រាប់ពីរប៉ុស្មួយគ្រាប់3ប៉ុស្ BCD អញ្ចឹងពុកម៉ែបងប្អូនចង់បានលេខមួយណាពុកម៉ែបងប្អូន chat មកខាងបងប្អូនមកធានាពុកម៉ែបងប្អូន100%តែម្ដងសម្រាប់ថ្ងៃនេះចាបងប្អូនមានលេខពិសេសខ្លាំងមែនតើអញ្ចឹងពុកម៉ែបងប្អូន chat មកខាងបងប្អូនបានចាហើយខាងបងប្អូនក៏មានអីច្រើនដែរសម្រាប់ថ្ងៃនេះបងប្អូនមានតែប៉ុណ្ណឹងដើម្បីចែកជូនឲ្យពុកម៉ែបងប្អូនយកទៅលេងនឹងសងសំណាងហើយបងប្អូនសូមឲ្យពុកម៉ែបងប្អូនចាជួយចុចសញ្ញាជាវនិងជួយឲ្យមេដៃឬក៏ share វីដេអូបងប្អូនក្នុង Facebook ម្នាក់មួយដើម្បីបងប្អូនមានកម្លាំងចិត្តឬក៏ដើម្បីយកលេខតម្រុយច្បាស់ច្បាស់ឬក៏តម្រុយល្អល្អចែកជូនឲ្យពុកម៉ែបងប្អូនអ្នកគ្នាយកទៅលេងនឹងសងសំណាងជារៀងរាល់ថ្ងៃផងដែរណាចាពុកម៉ែបងប្អូនអ្នកគ្នា ចាអញ្ចឹងបងប្អូនមានច្រើនទេបងប្អូនមានតែប៉ុណ្ណឹងបងប្អូនជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហេងហេងក្នុងថ្ងៃនេះអញ្ចឹងបងប្អូនអរគុណក៏សូមជម្រាបលា។